បើសិនអូនឲ្យរបស់អ្វីមួយប្រគល់មកបងស្របទៅនួនអងបងក៏ទទួលតែមួយប៉ុណ្ណោះទួងូននៅច្រើនស្ទើរតែរាប់មិននំបងក៏ទទួលដោយស្មោះតែបងតទួយកតែមួយប៉ុណ្ណោះជាទ្រព្យកប់ចិន្តាប្រចាំជីវិតស្លាប់រស់មិនគិតរាំងសាអើយគង់គឺស្នេហាដែលលូនប្រគល់ទុំឲ្យប្រមងអុយក្រៅពីនោះដែលពើស្រីស្រស់អើយប្របងដែរពេញចិនទាំងអងអិនខ្វាំងទីស្នេហ៍ធ្លាប់តែត្រកមទួងនៅពេលអូនឃ្លាតកាយឆ្ងាយពីបងច្រើនថ្ងៃច្រើនខែកូនលំក៏បងនៅតែចាំនួនអងអត់ប្រែក៏ឡាផ្លាស់ពីស្នេហ៍ស្នេហ៍យើងទីអូនរឿងរ៉ាវអាភ័ព្ភបនដែលចូលតាមក្បួនចូលឡើយឆ្ងាយរាយណាប់ជាថ្មីរឿងស្រីនឹងបងអើយក្រៅពីនោះដែលពើស្រីស្រស់អើយប្របងដែរពេញចិនទាំងអងអិនខ្វាំងទីស្នេហ៍ធ្លាប់តែត្រកមទួងនៅពេលអូនឃ្លាតកាយឆ្ងាយពីបងច្រើនថ្ងៃច្រើនខែកូនលងក៏បងនៅតែចាំនួនអងអត់ប្រែក្រឡាផ្លាស់ពីស្នេហ៍ស្នេហ៍យើងទីអូនរឿងរ៉ាវអភ័ព្ភបនដែលចូលតាមក្បួនចូលឡើយឆ្ងាយរាយរាប់ជាថ្មីរឿងស្រីនឹងបង